ទីបំផុតស្គាល់មុខស្រីស្អាតវ័យក្មេងដែលជិះម៉ូតូពេញផ្លូវនៅស្រុកមុងឫស្សីចាកាលពីពេលថ្មីនេះអ្នកប្រើប្រាស់បណ្ដាញសង្គមបានបង្ហោះនិងចែករំលែកនៅคลิปវីដេអូមួយដោយបង្ហាញពីស្រីស្អាតវ័យក្មេងម្នាក់ជិះម៉ូតូមិនពាក់មួកសុវត្ថិភាពបើកពេញផ្លូវចាបើកជ្រេពេញផ្លូវបង្កឲ្យអ្នកធ្វើដំណើរចាប់អារម្មណ៍នឹងសម្ដែងការហួចចិត្តចំពោះសកម្មភាពមួយនេះចាក្រោយពីមានការបង្ហោះវីដេអូនេះនៅលើបណ្ដាញសង្គមក្រុមការងារប្រតិកម្មរហ័សនៅស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបានដាក់បទបញ្ជាដល់សមត្ថកិច្ចនគរបាលស្រុកមុងឫស្សីធ្វើការស្រាវជ្រាវបន្ទាន់ជាលទ្ធផលនៅរសៀលថ្ងៃទី27ខែឧសភាឆ្នាំ2021នេះសមត្ថកិច្ចនគរបាលស្រុកមុងឫស្សីបានស្វែងរកឃើញសម័យខ្លួនដែលជាក្មេងស្រីរូបនោះដែលមានអាយុទើបតែ15ឆ្នាំរស់នៅស្រុកមុងឫស្សីជាអ្នកជិះម៉ូតូជ្រេពេញផ្លូវពីថ្ងៃមុនចាក្រោយពីទទួលបាននៅកំហុសឆ្គងចាគឺទទួលស្គាល់នៅកំហុសឆ្គងសមត្ថកិច្ចនគរបាលបានធ្វើការណែនាំឲ្យបញ្ឈប់សកម្មភាពបែបនេះទៀតនិងបានប្រគល់ជូនអាណាព្យាបាលអប់រំនៅមូលដ្ឋានបន្តទៀតជាមួយគ្នានេះដែរស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការចូលរួមសហការផ្ដល់ព័ត៌មានពីគ្រប់មជ្ឈដ្ឋានដល់សមត្ថកិច្ចនគរបាលនិងសូមអំពាវនាវដល់បងប្អូនយុវជនយុវតីទាំងអស់មេត្តាកុំយកគំរូដែលមិនល្អដូចក្នុងករណីមួយនេះដែលបង្កឲ្យមានផលប៉ះពាល់កិត្តិយសបុគ្គលក៏ដូចជាក្រុមគ្រួសារផងដែរចាបងប្អូនប្រិយមិត្តទាំងអស់គ្នាចាខ្លួនជាស្រីហើយចាបើកបរជ្រេពេញផ្លូវហើយអាយុទើបតែ15ឆ្នាំទៀតបងប្អូនចាចឹងសូមកុំយកគំរូតាមឲ្យសោះចាអញ្ចឹងតកតងនឹងអត្ថបទព័ត៌មានដែលនេះខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចារាល់កំហុសខុសឆ្គងទាំងឡាយសូមខន្តីអធ្យាស្រ័យចាហើយជាចុងបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុច Subscribe និងសញ្ញារូបកណ្ដឹងឲ្យ Channel នេះខ្ញុំម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា